គ្នាថ្ងៃនេះខ្ញុំមកចង់ចែករំលែកម៉ាក់ម៉ាក់ទាំងអស់គ្នាម៉ាក់ម៉ាក់ណាខ្លះដែលកុំបាច់ទៅដល់រូបនាងខ្ញុំអាចចូលមើលវីដេអូនេះបានពីមុនឡើយខ្ញុំអត់មានទឹកដោះឲ្យកូនមុំគ្រប់គ្រាន់ទេបន្តមកខ្ញុំក៏បានស្គាល់ page មួយដែលមានឈ្មោះថាអាម៉ាម៉ា Cambodia ហើយក្នុងនោះដែរខ្ញុំក៏បានជួបតជាមួយនឹងអ្នកគ្រូមីហើយខ្ញុំក៏សម្រេចចិត្តជួលជាសមាជិកជាមួយនឹងអ្នកគ្រូបន្តមកក៏ទទួលបានលទ្ធផលទឹកដោះកូនមុំគ្រប់គ្រាន់ហើយអាចសល់បង្កក់ថែមទៀតនេះម៉ាម៉ាទឹកដោះសូច្រើនណាស់ហើយបើម៉ាម៉ាណាដែលកង្វះទឹកដោះដោយរូបនាងខ្ញុំសូមកុំបាក់ទឹកចិត្តអាចជួលជាសមាជិកជាមួយនឹងអ្នកគ្រូបានតែដែលខ្ញុំសម្រេចចិត្តជួលជាសមាជិកជាមួយនឹងអ្នកគ្រូខ្ញុំចង់ឲ្យកូនមានសុខភាពល្អហើយចំណេញតាមពេលវេលាចំណេញតាមថវិកាហើយខ្ញុំក៏សូមអរគុណដល់អ្នកគ្រូមីតែងតែផ្ដល់ល្អល្អនិងជួយលើកទឹកចិត្តដល់រូបនាងខ្ញុំទើបខ្ញុំមានទឹកដោះឲ្យកូនមុំគ្រប់គ្រាន់សូមអរគុណសូមជម្រាបលា។